ក្រោយ
យពេលដែលបងបាយពីអូនសូមឲ្យស្ងួនបានក្តីសុខជាមួយនឹងគេចុងព្រោះគ្រប់យ៉ាងគឺអូនតទូស្គាល់ហើយថាខ្លួនអូនគ្មានវាសនាបានរូបបងជាគូនោះទេ។